គេថាទឹកភ្នែកហូរគឺមានន័យថាកំពុងយំចំឡែកតែរូបខ្ញុំបែរហូរទឹកភ្នែកកំពុងសើទឹកកកខ្លាចជាដុំភ្លើងរីឯទឹកទន្លេប្រែរសជាតិប្រៃជីវិតខ្លាចច្របូកច្របល់បាញ់ច្រើនទីក៏ព្រោះស្រីម្នាក់ដែលខ្ញុំស្រឡាញ់ស្មើជីវិតទាំងនឹងនាងមិនអាណិតទាំងចិត្តក្បត់ខ្ញុំទាំងបំពីធ្លាប់សាកល្បងដើរជីងដែរតែបេដូងដូកំសាកនៅរុញរាមួយជំហានចេញពីគេខ្ញុំប្រកាសស្លាប់អូនបោកបងនៅស្ទើរបងភ្លើមិនគ្រុំក្រន់ប្រាអោយអស់កលតូចតន់តន់បងអាចនៅទ្រាំបាទឹកណែត្រមោខ្លាយជីជាមតែនំសល់មួយជំហានព្យាយាមឡើងឆាប់មកកំទេញឲ្យសាបសូន្យកុំអាតន់ឈប់ក្បត់ដរាបងនៅដងហាមកុំថយអូនត្រូវបងកើតឲ្យរូបបងឆាប់មរណាពេលនោះអូននឹងបានសំចិនឃើញនោះស្មោះត្រង់រលាយបានជីវិតនេះអូនឲ្យបងស្លាប់គឺបងស្លាប់ឲ្យបង
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច